Welcome to Ratna Kri Pro. Welcome to Ratna Kri Pro Wing. Ya lom beng. Ya lom beng. ឥឡូវយើងដើរមកដល់មាត់បឹងយ៉ាឡោមហីគេមានកន្លែងឲ្យយើងសេះពីហ្នឹងហីហត់អ្ហាទឹកឡើងឃ្យូលងិតហ្នឹងហីបឹងវាធំមែនតើគេចឹងដើរមើលជុំខ្ញុំដាក់ជុំវិញបឹងយាឡោមហើយអូខេសួស្តីមកកាន់បឹងយាឡោមទាំងអស់គ្នាថ្ងៃនេះយើងនឹងសាក់ដើរកន្លងជុំវិញបឹងយាឡោមតែម្ដងតែម្ដងចង់ដឹងថាតើវាហត់ឬក៏វាមានទេសភាពយ៉ាងណាសូមអញ្ជើញមើលទាំងអស់គ្នាបាទបាទមើលអីមើលទៅបាទមើលអីមើលទៅសំខាន់ឲ្យតែមើលឃើញបាទអរគុណចាជុបពាណិជ្ជកម្មនេះសិនមកដល់យ៉ាឡងឃើញថាខុសផ្លៃពីរមណីយដ្ឋានផ្សេងៗផងថានៅជុំវិញគឺមានធុងសំរាមហើយបរិស្ថានអាចថាស្អាតគួរឲ្យកត់សម្គាល់ខុសពីរមណីយដ្ឋានផ្សេងៗហើយអ្វីជាពិសេសនោះគឺបឹងយ៉ាឡងខុសពីគេព្រោះដោយសារបឹងយ៉ាឡងវិមូលនេះចាំហ៎ចាំតែមុខចាំនិយាយទៀតដើរអត់ទាន់បានពាក់កណ្ដាលបឹងទេអត់ទាន់បានមកចុះហៀងបឹងទេអឺទើបបាន 15% ហើយបាត់សមាជិកដើរភ្ញៀវផ្សេងៗមកហើយគេហត់គេសម្រាកយើងហត់យើងកាន់តែដើរកាន់តែដើរគឺកាន់តែហត់អញ្ចឹងដើរគឺហត់ដោយខ្លាចហត់កណ្ដាលពីទៅមុខទៀតខ្ញុំមើលមានអីទៀតក្នុងបរិវេណបឹងគេចាំទីឡានហ្នឹងហើយនឹងហើយអ្នកទាំងអស់គ្នាឆ្លៀតពេលនឹងដែរគឺថានិយាយអំពីប្រវត្តិសាស្ត្រនៃបឹងយ៉ាឡោមតិចតាមរឿងព្រេងណាវារឿងព្រេងវាមានប្រកាសមានប្រកាសយើងអាចដឹងថាបានទេពីដើមមកគឺថាមានបុត្រីយក្សមួយអង្គដែលមានសម្រស់ស្រស់ស្អាតដូចបានស្រឡាញ់ជាមួយនឹងបុរសម្នាក់ចឹងណាហើយខ្លាចឪដឹងឪជាជាក់ដឹងក៏ខ្ញុំគ្នារត់ព្រឹកចេញពីគេហៅថានគរយក្សតោះមកទៀតក៏ស្ដេចយក្សហ្នឹងដើររកកូនរហូតមកដល់ទឹកដីនៃរតនគិរីក៏ប្រទះឃើញព្រៃមួយដែលជ្រៅហើយព្រៃដែលដុះក៏ក្រាស់ស្មុគអញ្ចឹងក៏គិតថាកូនស្រីពួនសង្ងំនៅក្នុងព្រៃហ្នឹងក៏នាំគ្នាមកកោះកាយព្រៃដើម្បីស្វែងរកកូនចុះមកចាប់គឺរកអត់ឃើញទេទោះបីជីកដីទៅក្រោមក៏រកអត់ឃើញក៏ខ្លាចទៅជាបឹងមួយដល់សពថ្ងៃហ្នឹងហើយតែបើតាមរឿងព្រៃចិត្តមួយទៀតគឺថា
កូនស្រីរត់រត់មកដល់ព្រៃម្ដុំហ្នឹងខ្លាចឪពុករកឃើញក៏បានបួងសួងទៅដល់ដាច់ទេវរិទ្ធឬក៏ទេវតាអញ្ចឹងទៅដែលជាជំនឿរបស់រឿងព្រេងគាត់បានបួងសួងទៅដល់ខាងអតិទេពដើម្បីសុំពូនសង្ងំក៏ដូចជារស់នៅលាក់ខ្លួននៅក្នុងព្រៃនេះបាទហើយក៏ព្រះធម៌នេះបានទ្រោបយកទៅជាមួយតែនេះជារឿងព្រេងមួយឥឡូវសុំជួបបរិសុទ្ធម្នាក់នេះគាត់និយាយម្ដងអូខេសម្រាប់ខ្ញុំអត់ដឹងរឿងអីសោះហ្នឹងអឺសម្រាប់បងយាឡោមវាមានដូចគាត់និយាយម្ដងមិញហើយមួយទៀតគឺកើតឡើងមកពីចាប់ទុកក្នុងភ្លើងដែរអានេះជាប្រវត្តិសាស្ត្រមួយដែរដែលគេបានជជែកពាក់ព័ន្ធនឹងសាច់រឿងមួយនេះតែយើងអត់ដឹងថាតើមួយណាជារឿងពិតនៅក្នុងសង្គមយើងជាក់ស្ដែងសម្រាប់បងយាឡោមនេះក៏កើតតាមរយៈណាពិតគាត់ក៏យើងអត់នៅតែអត់ដឹងកូនចៅនៅតែងូតទឹកសំខាន់គឺសុបាយDon't worry anything but we can happy ឥឡូវយើងមកដល់ខែទី4នៃបឹងយាឡោមអញ្ចឹងយើងបានប្រហែលជាទឹកពេកដាលហើយ 40% ហើយដើរលឿនគាត់មកហ្នឹងគឺគិតតែដាក់ជើងវែងតែខ្ញុំជើងខ្លីតែដើរលឿននេះយើងអត់មានចុះថតចុះអីទេថតរូបថតអីគឺថតដើរអញ្ចឹងមកដើរជុំវិញមកពូកូបំណងគឺចង់មកដើរជុំវិញបឹងយាឡោមសម្រាប់បន្តិចសិនអូខេឥឡូវយើងកំពុងដែរដើររកព្រៃបន្តិចបាទគឺថាអីយ៉ាកណ្ដុំឆាយនេះគឺជាមាត់បឹងអូខេបឹងយ៉ាឡោមហ្នឹងមានតែប៉ុណ្្នឹងសម្រាប់នេះសិនហត់គឺថាហត់ហត់គឺហត់ហើយអត់អាចអត់ហត់បានទេដើរគឺហត់ហត់ប្រសាដើរហត់គឺដើរហ្នឹងហើយចឹងសម្រាប់បន្តិចសិនកុំឲ្យហត់ពេកយ៉ាត់ហៀក្អួតបាទគយអញ្ចឹងតែម្ដងតាមខ្ញុំរៀនពីមុនកាលពីនៅរៀនណាគឺបឹងដូចជាមានជម្រៅប្រហែលជា7ទៅ80ម៉ែត្រមែនទេប្រហែលដែរអត់គឺគេមើលដែរយើងពេកមើលហ្នឹងហើយផែន72ទៅ80ម៉ែត្រហ្នឹងហើយគេមានផ្លាកដាក់ខាងមុខតែយើងអត់មើលទេយើងចិត្តមកញ៉ៃស្មាមអញ្ចឹងអាអញ្ចឹងវាជាខុសហ្នឹងអញ្ចឹងបានជាខុសហ្នឹងអញ្ចឹងមកគេហៅថាអញ្ចឹងបានអញ្ចឹងខ្ញុំវាអត់ទៅណាទេខ្ទង់ចិត្តទៅ80ម៉ែត្រជម្រៅហ្នឹងហើយហើយផ្ទៃទឹកគឺថាខៀវស្រស់ថ្លាខូចបាតបាទគឺអត់ហ៊ានចុះទេដោយសារអត់ចេះហែលអញ្ចឹងមកគេថាបើមិនចេះហែលកុំចុះបើចុះមិនចេះហែលមិនចុះទេអញ្ចឹងនឹងអង្គុយយ៉ាងអង្គុយហិតសិនទឹកឥឡូវយើងដើរបានមកជុំហើយខ្វះហាជា230ម៉ែត្រទៀតគឺមកជុំនៃក្រុមចន្លោមចង្អេតដំបងឯដល់មកទៅទៀតវិញអញ្ចឹងវីដេអូតាមនេះជុំពីប្រេងឡងឯហ្នឹងគឺសូមចប់ផងអរគុណច្រើនបានទស្សនា